បាទសូមគោរពនឹងជម្រាបសួរប្រិយមិត្តទស្សនិកជនអស់ទីគោរពនឹងទីមេត្រីបាទស្វាគមន៍មកកាន់កម្មវិធីរង្វាន់ទេវតានៅក្នុងសប្តាហ៍ថ្មីដែលកម្មវិធីរបស់យើងមានផ្សាយជូនលោកស្រីនាងកញ្ញាទស្សនាជារៀងរាល់ថ្ងៃសៅរ៍ចាប់ពីវេលាម៉ោង 7 ដល់ម៉ោង 8 យប់ផងដែរចា៎ថ្ងៃខាពីមួយសប្តាហ៍ទៅមួយសប្តាហ៍កម្មវិធីរបស់យើងតែងតែផ្ដល់ជូនភាពសប្បាយរីកជូនទៅដល់អស់លោកអ្នកតាមរយៈយើងជុំទាំង3នាក់ក៏ដូចជាមានវត្តមានតារាកិត្តិយសផងដែរហើយសម្រាប់សប្តាហ៍នេះក៏មិនខុសពីសប្តាហ៍មុនៗដែលយើងនៅមានគូប្រកួតពីក្រុមចូលរួមនៅក្នុងកម្មវិធីរបស់យើងចាដើម្បីធ្វើការឡើងទៅយកទឹកប្រាក់របស់យើងគឺមានទឹកប្រាក់និយាយរួមទៅតាំងពីកម្មទី1រហូតដល់កម្មទី1000ចាមាន1000កម្មណាបើនិយាយ1000កម្មទាំងពីរក្រុមគាត់ថាចេះអត់អីសុំទៅផ្ទះវិញបាទបើសិន1000កម្មពោះជាងខ្ញុំចានិយាយថាទឹកប្រាក់គឺយើងមានទាំងអស់ក៏ប៉ុន្តែឥឡូវនេះគឺយើងបូករួមជាមួយនឹងរង្វាន់បន្ថែមទៅលើទឹកប្រាក់ទៀតចាសម្រាប់រង្វាន់គឺយើងនឹងជម្រាបជូននៅវគ្គចុងបញ្ចប់ផងដែរចាចាអរគុណនឹងជួបជាមួយនឹងវត្តមានរបស់ចាតារាកិត្តិយសទាំងពីរក្រុមសូមអរគុណទៅដល់អ្នកឧបត្ថម្ភនៅក្នុងកម្មវិធីដែលមានដូចជាស្រាបៀរ Games ធ្វើប្រឡាងដោយអ្នកជំនាញជនជាតិអាល្លឺម៉ង់ដែលធ្លាប់បានផលិតស្រាបៀរ350ប្រភេទនៅលើពិភពលោកនិងទទួលបានមេដាយមាសជាច្រើនដោយពុំធ្លាប់ទទួលបានមេដាយប្រាក់ម្ដងណាសោះឡើយស្រាបៀរ Games ធ្វើប្រឡាងដោយបច្ចេកវិទ្យាអាល្លឺម៉ង់និងម៉ាស៊ីន Macrones ដែលមានតម្លៃថ្លៃនិងជាម៉ាស៊ីនផលិតស្រាបៀរលំដាប់លេខ1នៅលើពិភពលោកស្រាបៀរ Games ធ្វើប្រឡាងដោយជនជាតិអាល្លឺម៉ង់គុណភាពអាល្លឺម៉ង់ថែមលុយរហូតដល់ 1000% ក្នុងឱកាសខួប5ឆ្នាំរបស់ស្មានអតិថិជនស្មានល្អទាំងអស់ទទួលបានលុយបន្ថែម 1000% នៅពេលបញ្ចូលលុយលើកទី3បញ្ចូលលុយលើកទី1និងទី2នៅតែទទួលបានលុយបន្ថែម 500% ដោយធម្មតាកម្មវិធីនេះចាប់ផ្ដើមពីថ្ងៃទី3មីនាឆ្នាំ2014នេះតទៅព័ត៌មានបន្ថែម888ឬ010 200 888សូមថ្លែងអំណរគុណដល់ទឹកអនាម័យម៉ាលីសាទឹកអនាម័យបុរសស្ត្រីម៉ាលីសាមកពីប្រទេសអ៊ីតាលីផ្សំពីធម្មជាតិ 100% គ្មានជាតិគីមីជួយកាត់បន្ថយការរលាករមាស់ធ្វើឲ្យត្រជាក់ការពារបាក់តេរីផ្ដល់សំណើមនិងមានក្លិនក្រអូបស្រស់ស្រាយពេញមួយថ្ងៃទឹកអនាម័យបុរសស្ត្រីម៉ាលីសាមាន4ប្រភេទនិងមាន3ចំណុះសម្រាប់តាមតម្រូវការពណ៌ផ្កាឈូកសម្រាប់ស្បែកដែលមានបញ្ហាពណ៌ផ្ទៃមេឃសម្រាប់ស្បែកដែលងាយប្រតិកម្មពណ៌បៃតងសម្រាប់ស្បែកធម្មតាពណ៌ខ្មៅសម្រាប់បុរសទឹកអនាម័យបុរសស្ត្រីម៉ាលីសាត្រូវបានទទួលស្គាល់ដោយក្រសួងសុខាភិបាលលេខ CAMN 3059 CN14 ទឹកអនាម័យម៉ាលីសាគុណភាពល្អឥតខ្ចោះមកពីប្រទេសអ៊ីតាលីផ្សំពីធម្មជាតិ 100% ចាកុំឲ្យខាត់ពេកយើងសូមជួបជាមួយនឹងក្រុម A ដែលមានមេក្រុមនោះគឺលោកមូសវណ្ណគិរីកូនក៏ហើយកូនក៏ហើយសុំតោយ៉ាងមិនដល់លើអ្នកមានកូនកូនលេខបើដូចមកលេខ3តុងទីរងពេលនេះទៅកូនសូមសន្យាវ៉ាអូយយើងចាជម្រាបសួរបាទអូយអត់ដឹងទេចាព្រោះឯកម្មវិធីជាកម្មវិធីរង្វាន់ទេវតាដូច្នេះពួកខ្ញុំទាំង3នាក់ហ្នឹងគឺសិតតែជាទេវតាបាទចាំបរិយាថាពួកយើងសិតតែនរកអីយើងអត់ទេមនុស្សទេវតាហើយដល់មនុស្សលោកគេដល់បានថានរកផងមិនថាបាញ់នរកអញ្ចឹងក៏ចឹងហ្មងអញ្ចឹងចាឃើញថាអត់ដែរលើគិរីជាងចាគិរីជាងមកបងតារាចប់អត់ទេខ្ញុំអត់ប្រកាយខាងជ្រៀងឯងបាទហើយដល់ពេលស្មូតលោកគិរីមកគឺអេចិត្តម៉េះហិតឆ្ងាយទៅសម្រាប់នេះបាក់តែឯងចិត្តធម្មតាបើយើងដូចទឹកអាឡូចឹងគេមានអាឡូពីមកស្ទាប់ទៅមកស្ទាប់ពីមកទៅចឹងយើងបានថាយើងចាស់ហើយយើងរលកក្រោយយើងរលកមុនរលកក្រោយច្រើនរលកមុនអត់ទេក៏ប៉ុន្តែបងតារានៅស្អាតចឹងតែខ្ជិះជួយដែរណាធម្មតាលេងហើយព្រោះអីចាសម្រាប់នៅក្នុងសប្តាហ៍នេះកម្មវិធីរង្វាន់ទេវតាគិរីធ្លាប់បានមើលបាទធ្លាប់បានមើលបងអត់បានមើលក៏ដោនឡូតដែរវិញសង្ស័យជាមួយនឹងមាន page នៅក្នុង Facebook ចាគឺនេះមានរូបពីអ្នកគាត់តែមានរូបខ្ញុំហ៎មកពីថ្ងៃគេថតក៏អត់មកចាចឹងខុសខ្ញុំណាចាខុសហើយខ្ញុំនិយាយតអត់ទេតាមពិតទៅគាត់ថាទៅពេលចាប់កម្មវិធីសូមទាំងអស់គ្នាថតដើម្បីទុកផុសអីចឹងណាបានវត្តទេវតាទី1ទៅលើកទី1ផងដែរចាបាទហើយសង្ឃឹមបានទេរត់ចូលរួមក្នុងកម្មវិធីបាទសប្តាហ៍មុនលោកបញ្ញាសិតទេបាទ 99% បាទទៅមុនយ៉ាងស្អាតឃើញបាទឃើញសិតអីណាកណោចឹងបាទគាត់ឈ្នះទៅមុនហើយតែ 50% បានហើយហើយបងស្រី 50% បាទហើយអាចធ្វើការណែនាំខ្លួនជូនដល់បាទជាដំបូងខ្ញុំសូមជម្រាបសួរដល់ទស្សនិកជនទាំងអស់នាងខ្ញុំឈ្មោះអុចសុភាជានិស្សិតមកពីវិទ្យាស្ថានសហប្រតិបត្តិការនិស្សិតឆ្នាំទីប៉ុន្មានដែរទី2ឆ្នាំ2
ចា បាទហើយធ្លាប់មានបទពិសោធន៍ឡើងទីកន្លែងហ្នឹងដែលខ្ពស់ហើយបាទ ពេលខ្លះធ្លាប់បានឡើង អរគុណច្រើនឥឡូវនេះបញ្ចប់ការសន្ទនាគូទី1ដំណឹងសិនព្រោះឯគូទី2លក្ខណៈនិយាយមកអូយូរដូចតបែដល់ហើយនេះ ជីដៃកុំបលាស់ពេក ចាអត់អីចាលក្ខណៈ បាទមកដល់ការីចេការីកម្មវិធីហ្នឹងក៏ជំរាបជូនថាពេលអាកីឡាមែនទេអូនពេលអាកីឡាកីឡាមែនណោះដូចហែទឹកមកបាទឯងមកបាទឯងទៀមហែទឹកតើតែប៉ុន្តែឯងកីឡាព្រោះហាត់ប្រាណរងថ្ងៃទៅពេលហែទៅឥឡូវបាច់នេះហើយមួយបងអត់ទាន់ស្គាល់ទៅយកមកទៀត អញ្ចឹងហែទឹកសិនថ្ងៃហ្នឹងយើងពាក់ឈុតហែទឹកសិន អាចសុំបៃតាទឹកឡើយសុំអានេះគេកំពុះដាក់កំអស់ពីចេញពីហ្នឹងព្រោះបងនេះសាហែទឹក ចា តែខ្ញុំទេ បាទអរគុណច្រើនឥឡូវនេះអញ្ញាតឲ្យក្រុម A សម្រាប់សិនបាទអញ្ចឹងចង់ដឹងថាក្រុម B មានវត្តមានរបស់តារាកិត្តិយសចូលរួមគឺតារារូបណាខ្លះព្រោះថាមិញនេះក៏សង្កេតមិញថា ជុំជួយ ចង់ចេញមកចង់បង្ហាញ ចាក់ជូនចេះមេក្រុមខាងផ្នែកសុភាពនារីទៅដើមអាជីពគេអស់ហើយតាំងពីពិធីកពិធីការនីតារាចម្រៀងតារាដែងបង្ហាញម៉ូដ បាទហើយ 4នេះ កំ pl ែង កំ pl ែងទៀត ប្រាប់អី បាយបោក បាយបុក មានអី អត់មាន លើបង្រៀន គូរៀន អត់អីគ្រូវ៉ាន់វិវាមែនទេ ក្រុមអីខ្លាចអត់ ខ្លាចអត់ អត់ខ្លាចទេណាឥឡូវនេះបាទ ជាមួយនឹងក្រុម B គឺមេក្រុមគឺកញ្ញាម៉ាក់សានសូនីតាចា បងឃើញព្រៃមួយណាខានទាំងអស់ខានទាំងអស់ហើយនួនតែម្ដងចិត្តពេកអត់ទៀតទេ ដូចគ្នា ឡាឡាមកនឹងណាមកតែតែតែចំណាយស្រីរមអត់ថាយកមិនមែនដូចគ្នាទេបង អរគុណ ឃើញបងបង លំចេញមករហូតបងមកកណ្ដាលទឹកបាក់ទេអត់ទៅគៀន បាទខាងតួប្រុសនេះបាទខាងតួប្រុសឲ្យសម្ដែងខឹងមែនបាទខឹងសងរវាយតួស្រី បងមើលហើយ ខឹងមកទៅបងខឹងមកទៅបង បងប្រាប់អីបងខឹងមែនតើណា អត់ទេគាត់តែស្ដាយទូរឿងនេះ ដល់ថាបងខឹងតែខ្ញុំមើលឃើញខ្ញុំបងអត់ដឹង ហើយខឹងមកឃើញព្រោះថាខឹងក្នុងចិត្ត ឃើញតែកៅការចា អរគុណ នៅក្នុងសប្តាហ៍នេះគឺខាង A មេក្រុមអង្ហាពេលក្រុម B មេក្រុម ស្អាតវិញចា អាទាំងអស់ ហើយធំលមូល អាទាំងអស់គ្នាទាំង ខ្ញុំមកតែឃើញអ្នកសាសាខ្ញុំអត់បានទេនឹងបើយើងសម្រាប់អាជីពវិញខ្ញុំលមូលដែរ គេខ្ញុំឃើញអ្នកតាអត់បានអញ្ចឹងបានចេះថាមិនបានហ្នឹង បាទអរគុណចង់ឥឡូវតាសួរតូតាបន្តិចឥឡូវមមានយ៉ាងច្រើននេះការងារសិល្បៈបាទ មានខ្ញុំច្រើនបងភាគច្រើនគឺច្រៀងហើយនឹងថត អស់ហ្នឹងជីបអស់ហើយ បាទដូចជីថាមិនអត់ខុសមិញតូតាគឺពលរបរជីជាតិសិល្បៈហ្នឹងគឺថាគាត់យកបានទាំងអស់ហើយហ្នឹងបាទ អត់តន់ទេដល់កំពុងរៀនហាត់ដៃបុក បាយបុកបាទ ដៃបុកទៀតផ្លែនៅតិចតិចអត់តន់ទេ បាទមិនមកឡើយចង់រៀនផ្លៃកផ្លៃដល់ឥឡូវ មិនខ្ញុំជូតពេលឡើងហៅជាងមុនថត បាទអត់ទេការងារច្រើនយើងហត់ច្រើនយើងត្រូវការញ៉ាំអាហារដែលហៅបំរុងរាងកាយយើងបានច្រើនណាអីទេសិល្បៈញ៉ាំបាទខ្ញុំក៏ញ៉ាំដែរ អត់ហើយថតទេខ្ញុំមិនថតចាអត់ទេជាទូទៅចេះទៅតាមមាន2ឧបមាថាយើងរវល់ច្រើនក៏ហត់ច្រើនក៏តែបើរវល់ច្រើនលុយក៏បានច្រើនចាចឹងហើយទុកចិត្តរវល់ច្រើនទៅចា ចាហើយនៅក្នុងសប្តាហ៍នេះទៅការសង្ឃឹមប្រមាណភាគរយ ដូចជាមិនទៅសោះ ឲ្យច្រើនទៀតលើគ្រីតិច គ្រីហាដល់ថាជាដើមទៅថ្ងៃហ្នឹងដូចជាអត់ទៅ តែចង់បញ្ជាក់យកចង់ត្រឡប់ថយក្រោយបន្តិចឃើញថាលើកនេះមិនមែនជាលើកទី1សម្រាប់តូតាជាលើកទី2ហើយចាតូតាបានចូលរួមលេងនៅកម្មវិធីរង្វាន់ទេវតារបស់យើងតាំងពីយើងចាប់ដើមបើកកម្មវិធីនោះចាគឺពេលហ្នឹងអូយចា ចាំទៀត ចាំទាំងអស់ បាទអរគុណឥឡូវជាលើកទី2អញ្ចឹងខ្ញុំថាតូតាប្រហែលជាគាត់ទទួលបានបទពិសោធន៍ច្រើនជាងមុនណាបាទគឺថាឥឡូវគឺលើកទី2អញ្ចឹងស្រួលជាងមុនហើយគឺថាប្រហែលជាអញ្ចឹងណា តែសំខាន់សួរសម័យខ្លួនផង អរគុណឥឡូវមកខាងបេក្ខជនរបស់យើងវិញម្ដងអាចធ្វើការណែនាំខ្លួនបាទ បងស្អែមស្រស់ អត់ជម្រាបសួរទស្សនិកជនទាំងអស់ដែលបានទស្សនាតាមប្រធានក៏ដូចនៅទីនេះផ្ទាល់តែម្ដងខ្ញុំបាទឈ្មោះសៀងចម្រើនមកពីវិទ្យាស្ថានសាស្ត្រប្រព័ន្ធការជាតិកម្ពុជា បាទ ចាធំ
លោកតារាឈប់ធ្វើ ហ្នឹងហើយកុំហើយយ៉ាងណាបាញ់ គាត់ គេហៅមកធ្វើបេក្ខជន ចេះសុំក្រុមអេអញ្ជើញមកវិញមកតិចឃើញធុងស្គឺស្គឺ បាទជួយបាទបាទ ពីមិនដឹងចូលមកហ្មងមែន ខ្ញុំឈោកពាំងកដាលបាទអញ្ចឹងអាចនឹងកដេញណែបញ្ចេញកញ្ចក់រៀងខ្លួនមក នៃក្រុមនេះក្រុមទៅធ្វើសាច់គ្នាទៅ តួចាទីក៏តាគៀន តាទៅនោះទៅ វិញស្មានបងក៏គាត់លុយច្រើនណាព្រោះអីទៅតាមមិនខំតាមខ្លាំងណាវិញ ចា ទៅតាទៅនោះហើយក្រុមនេះក្រុមគេឈរចិត្តគ្នាគេ អត់ទេយើងត្រូវកាំងកដាលអញ្ចឹងអត់បានអាចលួចក្តិចគ្នាអីចឹងគាត់ថាបានណាបាទគ្រីមមិនទៅណោចបានទេអរគុណអញ្ចឹងឥឡូវនេះបើឃើញថាអ្នកទាំងពីរគឺគាត់មានការតាំងចិត្តរៀងខ្លួនអញ្ចឹងន័យថាថ្ងៃនេះគឺគាត់នឹងធ្វើការព្យាយាមយ៉ាងណាឡើងឲ្យបានបន្ទុកច្រើនព្រោះថាវគ្គទី1វគ្គទី2យើងធ្វើការសំបន្ទុកណាវគ្គទី3អ្នកណាដែលគាត់ទទួលបានបន្ទុកច្រើនគាត់អាចឈានទៅដល់វគ្គឡើងទៅដល់ទទួលបានទឹកប្រាក់កម្មរបស់យើងថ្ងៃជូនពរអ្នកទាំងពីរទទួលបានស្នាមល្អទាំងអស់គ្នា សៀសៀអត់ចា ចាអរគុណហើយសម្រាប់នេះប្រកម្មវិធីរង្វាន់ទេវតាសូមអនុញ្ញាតសម្រាប់បន្តិចសិន